ខ្លាំងនៅបែកអូលោតបាទលោតទេតើនេះមកសណាញ់មិញទេឆ្លាំងអូឆ្លាំងបុតដបឆ្លាំង1 2 3 4 5 6 7 8 បងប្អូនដល់មកទៅបាសិន នេះក្នុងនេះទៀត ទៅចាស់តែចាស់តែ នៅឆ្លាំងឆ្លាំងមកសណាញ់8ឆ្លាំង ចាស់តែកោបាសិន បាយអំបិលបុកឆ្ងាញ់ណា អត់ហូបទេតែឆ្នាំងនោះ ពេញធុងពេញពេញ ហាប់ពេញហើយ ទូហូបអំបិលណាអត់ ពេញ ហូបទេ ធុង បាទនេះបានគ្រប់គ្នាគេនេះ មើលតកូលព្រិច បាទនេះកង់មកក្រោយបានផែ5គីឡូបាទគាត់ ច្រើនជាងគូប៊ីង ហ្នឹងហើយបាទនេះចូល1គីឡូណាបងប្អូនណា បាទចូលមក បានមកចំណេញនេះអ៊ីមអេមបាត់ហើយបងប្អូនអើយ បុចលឹក គុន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  បាទធំមកវិញធំតកធំណាស់មិនតូចណាត្រីនេះស្រុបអូបែកស្អាតលើវគ្គនេះ គ្រប់ល្អឡើងអត់មានស្មានជូរដូចមិញ អត់មានត្រីស សបងប្អូន នេះត្រីសច្រើនតែ នេះអត់ចូលខ្មាត់ដូចមិញទេ ខំគ្រប់ដល់ស្អាត ណាគេមូយោហោះធំ បាត់ជាប់ វាបាន4 5 4 5នេះចកែមួយស្នាញ់បានហើយឈើ ឈើច្រើនណាស់ ឈើច្រើនឆ្លាំងក៏អត់សូវមានធំទេទូចបាន6 7ហើយឆ្លាំងបាន ដាក់ត្រង់ទៅកង់ ឈើនោះហើយប្រេសុនោះអីទៀត នេះបែកធំលើ បានណាស់ កោះមួយឆ្លាំងឆ្លាំង1 2 3ឆ្លាំង3ត្រីស1ស្នំស្នាញ់ ណាចង បាត់ជាប់ រោះរោះ កោះមួយ លឺនេះ អូមួយទៀតនោះហើយអឺត្រីរៀលហីត្រីរៀលធំធំត្រីសពងត្រីខែនេះត្រីអីចុះ1 2 3ឆ្កប់អូស្អាតលើអត់សុកបែកបែកតិចតិចសម្រាមតកសម្រាមមកស្នាញ់មកណាញ់តោះចង់20នាទីដោះរួចនោះពេចឆ្លាំងបងប្អូនឆ្លាំងអូនៅធំ មួយនេះណា នេះ ឡាងនេះឡាងអីទេឡាង3ទេណាឡាង3រោះ1 មួយរស់មួយថតហើយអូស្អាតលើ អូបែកល្អណាស់បងប្អូនអើយចូលហើយឡាងទៀតហើយចំណេះ ស្នាញ់ចុងក្រោយផង អឺកាត់ពីទូចលើកធំលេខធ្វើបាល់ទេទេដូចបាល់ទេឯង កពតកពត ធំធំណាស់បងប្អូនអើយពុតតឹង នេះខ្លាំង មើលម្នេះផងនេះមើលម្នេះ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 វានេះនេះឃើញទេហេជល់គ្នាហេ ឆ្លាំង2 នេះមិនទូច ធំធំណាស់ឆ្លាំងនេះ មិនទូចទេណាញ់ នោះ2 3ត្រូវទៅឆ្លាំងនេះផកអូលឺលើ ណាស់បងប្អូនចាំមើលណាបណ្ដាចាំ អូចូលប្រយោគហើយអានោះឯងមាត់ឆ្វាច់ឆ្វាច់ហ្នឹងម៉ានដងហើយ ត្រូវហើយណាមិន AI ទេណាចូលមួយទៀតហើយណា ធំសំណងក្រន់ហើយប៉ុណ្ណេះមេឃប្រុងភ្លៀងទៅបងប្អូនអើយនេះល្ងឹតមេឃខ្មៅដល់ហើយអេអេមអេមប៉ុណ្ណេះ ថ្ងៃមុនដែលយើងបងឯនោះប៉ុណ្ណេះប៉ុណ្ណេះបងនេះទៀងទៀងនេះគល់ប៉ុណ្ណេះ ពងនេះប៉ោងពួងអូពងហើយថត់វិញហើយធំផ្លាប់ គេដល់វគ្គ ចូលពេចអូរើឡាត្រីត្រីក្អែក អូក្អែកបងប្អូនបងប្អូន អានេះក្អែកម្ដងក្អែក ឯកបងប្អូនអូនេះឯងបុកកាលបុកបុកប្រទេសលើ លហត់ច្មុះត្រេអេកអេកអេក អេនេះ នេះ ត្រីសយើងម្លេះ ស នេះមែនដាច់បាយមកផ្ទះដល់ហើយចងកចិត្តអើយចងក បងស្រាវគឺជាសិន បើក៏ចូលសំដៅវូតចូលមាននឹងកម្មានមានឃើញទេ កម្មានមួយបាត់ប៉ុណ្ណេះឯងប៉ុន្តែយើងអាំង ទៅតែម្ដង ត្រូវកម្មានមួយបាត់ អឺចូល បាក់អើយបងទៅតំណងទៅស្រួល អុយ ថាបេបេទៅទេ នេះ តែអត់មកហើយត្រូវតែមក បាទគប់ខ្លាំងមក ខ្ញុំគ្របអាក្លែនោះឯងអត់ចូលទេ នេះបងប្អូននេះកង់លេងបាត់ហើយកង់ មួយអើយមួយ នោះខ្មៅមើលកង់នោះលើកឲ្យខ្ញុំមើលមើលនោះអូធំឡំ មួយអើយមួយ ធំមកកត់មែននេះមកស្នាញ់នេះយកងីកងីក យ៉ា ធំណាស់ ពូខ្ញុំស្វាក់ពេលល្ងាចពូខ្ញុំមួយនោះ ខ្លាំងមួយអើយធំធំធំជាងមែននឹងផាន់ផាន់ នោះតាអើយយំ នោះពីរ តាអើយយំនេះ ងីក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  យឺ មកគូ យំល្អឡើនេះ យ៉ា គេងត់ ចងែងងាងខ្មុងវា នេះនេះតែយើងដូចយើងបងណែអូខយយំចេះតែពេលត្រីឆ្លាំងទេយំចេះនេះ ងក់ងក់ងក់ នេះអូខ្លាំងធំមែនជួយមកស្នាញ់នេះជោគខ្លាំងលេ នោះគ្រប់ស្គាល់ត្រីឯង អឺ បានឆ្លាំងពីរ ខ្លាំងពីរ បានមួយជប៉ុនមួយនេះ ប៉ុនមួយ ទៀតហើយ ចូលដល់ក ធំនេះកាច់ខ្មុងលំចង់បាក់នេះគេនេះប្រហែលដាក់ធុងមើល ធំលើ ប្រហែលមួយកន្ត្រងលឹងចង់ហែកស្នាញ់នេះនេះជប៉ុនអាមួយរួចទៅនោះមួយ គ្រោះបាត់អត់ចិត្តបាត់អត់តន់ រួច ក៏តណៃធ្លាក់ដល់ទឹកប្រុត នេះឆ្លាំងធំធំលឹង សាច់នឹងលឿង ច្រឡំជួគ្រឿងអេមហើយថ្ងៃនេះអេមស្រេមហើយអេមស្រេមនេះ ពេញ នេះ ឆ្លាំងមួយទៀតហើយអូមើលមាសមៀងវាវាយកមើងងឹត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 នេះធំធំទេនេះ ពងហ្នឹងពងមកសំណាញ់ដល់ បងនៅអឺកលមៀតខាងក្រោមកលមៀត ស្ទឹងស្ទឹង តែមានណារើទេទំនប់ត្រេះនេះតែមានណារើទេតែពួកខ្ញុំនៅលើកទី1ហើយ មួយឈើនេះ ច្រើនណាស់ឈើ ឈើដឹកពីរបីគោយន្តហ្នឹងឈើនេះ បាក់មកទេ នេះអូដល់ហើយឈើ បើពួកខ្ញុំឃើញឃើញ នោះពូកនោះដោះតារួចទេណាចង់កន្លះម៉ោងហើយតាបានឆ្លាំងមួយដែរតា យ៉ាយ៉ា នេះបោះកង់ម្ដង បានស្អីខ្លះទេ កុំមិនឆ្លាកង់ កូនឆ្លាំងពីរ នោះនោះនោះឃើញហើយ នេះនេះប្រមូលត្រី នេះសិតឆ្លាំង ប្រមូលត្រីបានយកមកដាក់នេះត្រីយើង គូ យកបានយកខ្សែចងអាត្រីនេះខ្លាំងណាស់ដល់យកត្រីគេមកដាក់ក្បែរត្រីយើងកុំឲ្យច្រឡំគ្នាទៅយើងដាក់ថតជាមួយ ស្បែកស្អាតទេឈរក្នុងទឹកត្រូវមកក៏ទៀតចុះធំលើសពងបែកចេញពីនោះហីត្រូវលើបងចោលត្រូវរហូតអូដល់កឲ្យបងប្អូនអើយមកស្នាញ់នេះឈើសុតម្ដង មកកាន់ដែរ អូមានឆ្លាំងណាស់នោះ ចាក់ចាក់ឡើង នេះសតើនេះឈើសុតមកស្នាញ់នេះឃើញតែឈើបាត់ស្នាញ់ម្ដង